ជាតកទី4មហោសថជាតកដកស្រង់យកតែត្រង់ស្រី2នាក់ដណ្ដើមកូនគ្នាមានស្ត្រី2នាក់ដណ្ដើមកូនគ្នានៅក្នុងរឿងមហោសថជាតកថាកាលពីយូរលង់ណាស់មកហើយព្រះពុទ្ធិស័ទបានចាប់កំណើតជាកូនមហាសេដ្ឋីនៅនគរមិថិលាមានព្រះនាមថាព្រះមហោសថព្រះមហោសថជាបណ្ឌិតពីកំណើតហើយមានប្រាជ្ញាឆ្លៀសវៃជាទីបំផុតក្នុងការដោះស្រាយបញ្ហាសង្គ្រោះអ្នកស្រុកនិងការពៀនគរឲ្យបានថ្កុំថ្កើងរុងរឿងមានស្ត្រីម្នាក់បានពរកូនមកដល់ស្រះបោករណីរបស់ព្រះមហោសថក៏ឈប់សម្រាកលុបលាងខ្លួនកូនលុះនាងងូតទឹកឲ្យកូនបានស្អាតបាតហើយនាងក៏ផ្ដេកទារកទៅលើកំរាលសំពត់សូត្រដ៏ស្អាតមួយនៅទីនោះបន្ទាប់មកទើបនាងចុះទៅងូតទឹកខ្លួនឯងពេលនោះមានស្រីម្នាក់បានដើរមកទីនោះហើយក៏ស្រែកសួរថាណែនាងសំឡាញ់កូននេះស្អាតណាស់ជាកូនរបស់នាងឬឲ្យយើងសុំបីបមថ្នមទារករបស់នាងបានបន្តិចបានទេចាមានអីនាងសូមអញ្ជើញបីចុះឱកាសនោះស្ត្រីអ្នកបម្រើក៏លើកទារកពរហើយដើរចេញពីទីនោះភ្លាមតែម្ដងឃើញដូច្នេះនាងជាម្ដាយខំប្រញាប់ប្រញាល់ស្ទុះឡើងពីទឹកហើយរត់តាមស្ត្រីដែលបានយកកូននាងទៅម្ដាយទារកនោះបានស្រែកសួរថាណែនាងនាងយកកូនយើងទៅណាហ្នឹងស្ត្រីអ្នកដំណើរក៏បានឆ្លើយថាកូនឯងឯណាកូននេះជាកូនរបស់យើងទេតាពលដូច្នោះហើយស្ត្រីនោះក៏ចេញដំណើរឆ្ពោះទៅកាន់ទីក្រុងភ្លាមតែម្ដងស្ត្រីជាម្ដាយទារកមានការភ័យតក់ស្លុតជាខ្លាំងដោយឃើញគេមកដណ្ដើមកូនពីខ្លួនយកទៅដូច្នេះនាងយំផងរត់ផងតាមស្ត្រីដែលយកកូននាងរហូតដល់ទីក្រុងពេលនោះអ្នករក្សាសន្តិសុខក្រុងឃើញស្ត្រីទាំងពីរនាក់កំពុងតែឆ្លោះប្រកែកគ្នាយ៉ាងដូច្នេះក៏នាំអ្នកទាំងពីរទៅកាន់សាលាក្តីរបស់ព្រះមហោសថដើម្បីនឹងសុំព្រះពោធិសត្វជួយរកយុត្តិធម៌ក្រោយពីបានជ្រាបនៅបញ្ហាដណ្ដើមកូននេះហើយព្រះមហោសថបានសួរដល់ស្ត្រីទាំងពីរនាក់ថាតើអ្នកទាំងពីរយល់ព្រមគោរពតាមការវិនិច្ឆ័យរបស់យើងដែរឬទេស្ត្រីទាំងពីរក៏ឆ្លើយស្របគ្នាថាចាយើងខ្ញុំទាំងពីរនាក់យល់ព្រមគោរពតាមការវិនិច្ឆ័យរបស់លោកម្ចាស់ហើយបន្ទាប់មកព្រះមហោសថក៏បានបង្គាប់ឲ្យអ្នកមុខអ្នកការក្នុងសាលាជំនុំគូសបន្ទាត់មួយចំពាក់កណ្ដាលសាលារួចបង្គាប់នាងដែលកំពុងតែបីទារកឲ្យយកទារកនោះមកដាក់ទទឹងបន្ទាត់ដែលទើបនឹងគូសរួចព្រះមហោសថបង្គាប់ឲ្យស្ត្រីម្នាក់កាន់ដៃទាំងពីររបស់ទារកឯស្ត្រីម្នាក់ទៀតកាន់ជើងទាំងពីររបស់ទារកហើយព្រះពោធិសត្វបញ្ជាក់ថាចូលអ្នកទាំងពីរស្ដាប់ខ្ញុំឲ្យបានច្បាស់ឥឡូវនេះកូននាងនៅចំកណ្ដាលបន្ទាត់បើអ្នកណាទាញកូនឲ្យចេញផុតពីបន្ទាត់បានមុនគេអ្នកនោះគឺជាអ្នកឈ្នះដូច្នេះចូលអ្នកទាំងពីរចាប់ផ្ដើមទាញទារកនោះចុះនៅពេលចាប់ផ្ដើមទាញទារកភ្លាមទារកក៏ចាប់ផ្ដើមយំហើយយំកាន់តែខ្លាំងឡើងខ្លាំងឡើងស្ត្រីម្នាក់ដែលកាន់ខាងជើងទារកដោយនាងខ្លាចកូនឈឺក្នុងការប្រទានប្រទួងនោះនាងក៏សុកចិត្តលែងជើងទារកបណ្ដោយឲ្យស្ត្រីម្នាក់ទៀតទាញយកទារកបានដោយស្រួលហើយនាងបែរជាអង្គុយស្ងៀមស្រែកយំសម្រក់ទឹកភ្នែកទៅវិញពេលនោះព្រះពោធិសត្វក៏សួរទៅកាន់មហាជនទាំងអស់ដែលនៅក្នុងរោងជំនុំថាតាមធម្មតាតើអ្នកណាមានចិត្តទន់ភ្លន់ជាងចំពោះកូនម្ដាយឬក៏អ្នកដទៃម្ដាយជាអ្នកដែលមានចិត្តទន់ជាងលោកម្ចាស់មហាជនទាំងអស់ដែលនៅក្នុងរោងជំនុំក៏បានឆ្លើយព្រមគ្នាឡើងព្រះមហោសថក៏បានសួរបន្តថាដូច្នេះតើអ្នកទាំងអស់គ្នាអាចសន្និដ្ឋានបានដែរឬទេថាអ្នកណាមួយជាម្ដាយបង្កើតរបស់ទារកតូចនេះគឺអ្នកដែលសុខចិត្តចាញ់នោះហើយជាម្ដាយលោកម្ចាស់ដូច្នេះតើអ្នកទាំងអស់គ្នាយល់ថាស្ត្រីដែលទាញទារកយកបានមុននោះព
តជាចៅមែនទេលោកម្ចាស់ជាទីគោរពយើងទាំងអស់គ្នាមិនអាចឆ្លើយបានទេទស្សនិកជនទាំងអស់ដែលនៅក្នុងរោងជំនុំបានឆ្លើយដោយស្ទាក់ស្ទើរបន្ទាប់មកទើបព្រះមហោសថមានវាចាថាពិតណាស់នេះហើយជាយក្ខិនីដែលលួចទីរក់បំរុងនឹងយកទៅធ្វើចំណីព្រះពោធិសត្វមានដីកាផងចង្អុលទៅស្ត្រីដែលដណ្ដើមកូនគេនោះផងហេតុអ្វីក៏លោកម្ចាស់ជ្រាបច្បាស់ថានាងមិនមែនជាម្ដាយនៃទីរក់សមាជិកម្នាក់នៃរោងជំនុំបានសួរឡើងព្រះមហោសថឆ្លើយតបថាអ្នកទាំងឡាយចូលពិនិត្យមើលចុះភ្នែកនាងក្រហមឥតពពរិចបន្តិចសោះនាងគ្មានខ្លាចគ្មានការតក់ស្លុតគ្មានការអៀនខ្មាស់គ្មានសេចក្តីករុណានៅក្នុងខ្លួនអ្វីបន្តិចបន្តួចសោះរីឯនាងជាម្ដាយវិញចិត្តនាងពោពេញទៅដោយក្តីស្រឡាញ់និងអាណិតចំពោះកូននាងសុខចិត្តចុះចាញ់ក្នុងការដណ្ដើមកូនគ្នាដើម្បីជៀសវាងកុំឲ្យកូននាងឈឺក្នុងការប្រទៀងប្រទង់នេះទើបពិតជាទឹកចិត្តស្នេហារវាងម្ដាយចំពោះកូនយ៉ាងពិតប្រាកដមែនរួចព្រះពោធិសត្វបានងាកទៅកាន់នាងយក្ខិនីហើយពោលថាណែនាងតើនាងជាអ្នកណាអោលោកម្ចាស់ហើយនាងខ្ញុំពិតជាយក្ខិនីមែនយក្ខិនីស្រីចៅឆ្លើយដោយធ្លាក់ទឹកមុខព្រះមហោសថបន្ទោសថាហេតុអ្វីបានជានាងលួចកូនគេដូច្នេះខ្ញុំម្ចាស់នឹកថានឹងយកទីរុនេះទៅធ្វើជាចំណីឆីនៅពេលល្ងាចនេះណែនាងយក្ខិនីនាងវង្វេងជ្រៅណាស់នាងមានបាបកម្មពីជាតិមុនច្រើនណាស់ទើបបានជានាងមកកើតជាយក្ខិនីនេះតើនាងដឹងឬទេហើយឥឡូវនេះនាងនៅតែប្រព្រឹត្តអំពើចោរកម្មនិងបាបកម្មបែបនេះទៀតតើជាតិណាទៅទើបនាងបានកើតជាមនុស្សពេញលក្ខណៈនឹងគេបើនាងសុខចិត្តបដិញ្ញាជាមួយយើងថានាងនឹងរក្សាសីល5ចាប់ពីពេលនេះតទៅយើងនឹងលើកលែងទោសឲ្យនាងរួចខ្លួនឥឡូវនេះចូលនាងប្រគល់ទីរក់ឲ្យទៅម្ដាយគេតាមសម្រួលទៅនាងយក្ខិនីបានស្ដាប់ការប្រៀនប្រដៅរបស់ព្រះពោធិសត្វហើយក៏ដូចជាភ្ញាក់ពីការវង្វេងនៅក្នុងអំពើបាបនាងយល់ឃើញនូវទោសរបស់ខ្លួនហើយសុខចិត្តប្រគល់ទីរក់ឲ្យម្ដាយគេវិញនាងក៏ព្រមសន្យាជាមួយនឹងព្រះមហោសថថានឹងទទួលកាន់សីល5តាមការប្រៀនប្រដៅរបស់ព្រះពោធិសត្វតរៀងទៅរីឯនាងជាម្ដាយកាលបើបានទទួលនឹងការកាត់ក្តីដោយយុត្តិធម៌នេះហើយនាងយកកូនសំឡាញ់មក3ថ្នាក់ធ្នមអោបថើបឡើងវិញដោយក្តីត្រេកអររំភើបនៅក្នុងចិត្តឥតកណនីបន្ទាប់មកនាងថ្វាយបង្គំលាព្រះពោធិសត្វដោយជូនពរថាសូមលោកម្ចាស់បានប្រកបដោយអាយុយឺនយូរតរៀងទៅដើម្បីជាម្លប់យុត្តិធម៌សម្រាប់ជនទូទៅនៃនគរមិថិលានេះសូមអរប្រគុណជាអនេកបការព្រះពោធិសត្វតបពរទៅនាងវិញដោយករុណាធម៌ថាចូលនាងថែរក្សាកូនសំឡាញ់របស់នាងឲ្យបានសុខជានិរន្តរ៍តរៀងទៅព្រះមហោសថជាតួអង្គព្រះពោធិសត្វដែលបានត្រាស់ជាព្រះសម្មាសម្ពុទ្ធបរមគ្រូយើងនេះឯង